បាទសួស្តីបងប្អូនបងប្អូនអានេះខ្ញុំមានប្រភេទឈុតនេះឈុតនេះខ្ញុំ promotion ទេបាទជពីម្ដងវែងបាទមួយឈុតនេះបាទឈុតនេះឈុតនេះមានមួយឈុតវាមានកស៊ូនេះកស៊ូ5ខ្សែបាទកស៊ូ5ខ្សែ1 2 3 4 5កស៊ូ5ខ្សែកស៊ូចងស្រាប់បែបនេះហើយអានេះក៏គេដាក់អញ្ចេះ ខ្ញុំអត់រៀបដាក់ដោយសារដាក់ទៅវាដូចភ្លេចអញ្ចឹងខាង YouTube វាចាប់អញ្ចឹងណានេះដាក់ចេះនេះមានស្វាយវាចេះហើយកៅស៊ូ5ខ្លែក្របមួយថង់ហើយអានេះខ្ញុំ promotion អានេះ promotion អានេះអានេះសម័យ Red Dot Red Dot នេះមានខ្ញុំ promotion តា50សុទ្ធទេបាទហើយតម្លៃវានេះ Red Dot នេះនេះនេះបើកភ្លើងវា តែនេះបើកភ្លើងបើកភ្លើងទៅវាមានពណ៌ក្រហមអានេះក៏ពណ៌ក្រហមមូលនេះបងប្អូនឃើញពណ៌ណាបាទអានេះវាមានអាពណ៌ក្រហមចំណុចសម្រាប់យើងផ្ទាំងអឺសម្រាប់យើងស៊ីបបាទសម្រាប់យើងសម្រាប់យើងបាញ់ស៊ីបណាគេដែរបងប្អូនបាទអានេះបំពាក់សម័យ Red Dot នេះបាទមួយឈុតបំពាក់សម័យ Red Dot នេះតម្លៃវា25ដុល្លារបងប្អូន promotion តែ50ឈុតទេបាទ promotion តែ50ឈុតទេ បាទបំពាក់សម័យ Red Dot បាទអត់មានឡាសៀទេអាហ្នឹងគឺបំពាក់ Red Dot សម្រាប់បងប្អូនដែលប្រើប្រាស់អឺងាយស្រួលស៊ីបគោលដៅអញ្ចឹងណាបាទគាត់បើកភ្លើងអញ្ចឹងទៅយើងសេរីឲ្យទៅត្រូវតាមក្របវាមកអឺបាញ់ស៊ីបគោលដៅត្រង់បាទហើយសម្រាប់ការសេរីបងប្អូនសេរីធ្វើម៉េចអឺ សេរីចំកដាលចឹងមកកដាលហ្នឹងមកវាលើក្រោមអានោះបងប្អូនអាចសេរីបានតាមនោះទៀតបាទបាទមួយឈុតនេះតម្លៃវា25ដុល្លារបងប្អូន25ដុល្លារទេគឺលក់ promotion តា50ឈុតទេបាទលក់ promotion តា50ឈុតទេបាទរដងគឺឈុតឡាសៀក៏តម្លៃ25ដែរប៉ុន្តែសារនេះខ្ញុំ promotion ឈុតសម័យ Red Dot នេះបាទ Red Dot នេះមួយឈុតវា25ដុល្លារបាទ ហើយ promotion ហ្នឹងមានតែ50ឈុតប៉ុណ្ណោះសម្រាប់បងប្អូនដែលចង់បានបងប្អូនអាច chat ចូល page បាទ page ឧបករណ៍នេសាទឬក៏បងប្អូនអាច add Telegram លេខ2ខ្សែបាទនៅលើវីដេអូហ្នឹងក៏បានដែរបាទបាទហើយមួយឈុតវាបងប្អូនមានកស៊ូ5ខ្សែមានក្របមួយថង់មានសម័យ Red Dot បាទ Red Dot នេះបាទមួយឈុតវាតែ25ដុល្លារទេ100000ផ្ញើជូនបងប្អូន24ខេត្តក្រុងបាទ អាហ្នឹងបូកថ្លៃសេវាបងប្អូនបូកថ្លៃសេវា2ដុល្លារទៀតបាទមួយឈុតហ្នឹងសម្រាប់បងប្អូនដែលនៅឆ្ងាយដល់កន្លែងណាក៏ដោយគឺទូទាំងប្រទេសបូកថ្លៃសេវា2ដុល្លារបាទហើយខាងខ្ញុំទូទាត់លុយមុនបាទ។